កុំធ្វើមុខក្រយើងអាណិតបងទៅណាពើពីស្រីខាងបងទាំងកងក៏យំតែតំពីគ្នាប្រណីមានរឿងអ្វីគួរស្រីខាងអូនកុំធ្វើមុខក្រយើងខាងបងសិនទៅណាពើប្រលឹងតើបងមានធ្វើអ្វីខុសបានជាស្រស្រីអូនខឹងអោប្រលឹងសូមេតាជ្រើហើយពីស័យអូនកុំធ្វើមុខក៏យើងបើសិនជាពើនៅស្រឡាញ់ប្តីយកញឹមបន្តិញបានទេមានមេម្រេចមិនព្រមស្តីបងខាងអីជឹងលឺហើយជ្រើហើយពីស័យអូនកុំធ្វើមុខ